កុំទៅជឿគេវិញឯងនៅឯងដឹងហើយខ្ញុំមកជឿគេព្រោះខ្ញុំនៅនេះសក់សាណាព្រោះថ្ងៃនោះមកលុបមកនៅមួយពូទាំងខ្សែកមកញាវពូម៉ូតូទុកសោកគឺទុកចិត្តពូមិញមកចាំចាំមិញចេះជីពេញមកពេញអីមិញមានអីចេះជីណោះណៃទេមួយទុកសោកហ្នឹងហើយណាໃຜវាអើយចាំមកឥឡូវចេះឡានទៅដេកនេះអញអុយអញយោលហើយឡានទៅដេកគឺចាំខឹងខ្ញុំខឹងអ្នកចិត្តខាងអត់ខ្ញុំខឹងឈប់ខឹងតែចាំមួយទៅចាំអូតែអត់ទៅអត់ឆាត់អីហើយហើយគ្លៀងគ្លៀងមកចាញ់មកទៅមិនអូយហាក់គេមកខ្លួនមកគាត់ស្មានយកពីក្បាលដាក់ពេកតាមពេកតាមកំមើលដាក់ជួបទាល់ខ្លួនពីរហ្នឹងដឹងហេកមកកំមើលចាំវាជឿអញបើវាជឿចូលមកលុយទៀមយើងវិញបាំងឲ្យឯណាចេះខ្ញុំដេកមិញពូជីដឹងអូយអញថាយកទិញផ្លែឈើមកមកស៊ីឲ្យឆ្ងាញ់មកថៃហើយគិតមកបន្តឆៃបាត់មកអឺចាប់ដៃអើអញគិតមកយកថាទិញផ្លែមៀនហ្នឹងនេះយកទៅធ្វើឲ្យស៊ីកាឲ្យលោកហ៎យ៉ាងម៉េចប្រាប់ទៀតថាឲ្យចាក់សោកអូយថាទិញផ្លែឈើយកស៊ីឲ្យឆ្ងាញ់មកចាប់មិញចាប់ឲ្យមិញអើយឥឡូវមកតោបាត់មួយទៅមូនណាខ្ញុំឯងមិនបានហើយមិនមើលហាងឆ្ងល់អស់នេះអស់ត្រឹមហ្នឹងខ្ញុំអើកំលឹងអាលីងអើយទៅពេកនេះហើយខ្ញុំគ្មានកម្លាំងទៅហាងទេចូលបាយធ្វើដំណើរខ្ញុំចាប់ពូអញប្រាប់ហើយថាទុកចិត្តខាងនេះអត់បានទេសិតពូអាកោថាហើយកុំប្រហែលមិនក៏ហើយប្រហែលអញ្ចឹងណាខ្ញុំស្រវឹងដល់ពេលខ្ញុំស្រវឹងខ្ញុំលក់មកភាំងអើយអញថាកុំប្រហែលភូមិហ្នឹងមិនក៏ហើយប្រហែលអញ្ចឹងហ៎ចប់ហើយពូអើយមីងខ្ញុំមិនសោបាយធ្វើដំណើរខ្ញុំចាំសោខ្ញុំຕົកឲ្យមីងនោះអូមីងទៅណាសោខ្ញុំຕົកនឹងម៉ូតូហ្នឹងណាខ្ញុំຕົកឲ្យមីងຕົកម៉ូតូស្មាមីឲ្យចេះជីហើយមីងមិនចេះជីណាខ្ញុំឲ្យខ្ញុំភ្លេចទៀតលោកអើយលោកបោះមីងដល់មីងអត់ជីហើយដល់មីងចាំឯងស្រុកវាលីងទៅប៉ណ្ដឹងមេពោះគេលពោះឡើយការងារមកកដោហើយម្ដុំចិត្តខាងនេះឯងប្រាថាគាត់ទុកចិត្តសិនទៅចោលថាតាំងពីមុនដល់ដំបងអាភូមិហ្នឹងប្រហែលបានទេខ្ញុំអូយហើយចេះទៅហើយអោគូទាយហើយអូមកបាត់ទៅត្រួតព្រោះទីមិនពូត្រួតបលីវិញបានឈុតជាងអញដឹងទេអញដល់ចឹងអញដឹងថាម៉េចអូយចឹងហើយណាអញប្រាថាកុំអោយផឹកពេកតែផឹកចឹងតែងប់ចឹងផឹកអាចប្រមាទទេឯងពូមីងឥឡូវទៅរកពលីមកពូមីងទៅរកបានវាឯងទៅរកពលីមិនឯងទៅរកម៉ូតូឯងទៅរកពលីមិនពលីទៅពលីហ្នឹងអូ
អាលោកទឹកដីនេះសង្ឃឹមលើពុកក្នុងស្រុកខ្ញុំដឹងត្រង់ណាសង្ឃឹមលើអាចស្រុកអញខោអញខោកបុយខោកបុយអញចេញតែ10000នេះបាត់អាលើមើលតាអាលើគួយអញចឹងមើលម៉ូតូតម្លៃប្រមាណណាគាត់ទៅអើពូគួយឯងគ្មានពាក្យបងសាអីភូមិនឹងលួចល្អអាលីហ៎អាលោកធ្វើម៉េចអាលោកធ្វើម៉េចមីងពូធ្វើម៉េចគឺមិនអានឹងកម្មវាសនាឯងអញដឹងទេអានឹងគេហៅថាជាអូនឯងហ្នឹងម៉ែដឹងខឹងងាប់ហើយពូអើយម៉ែអើយបន្ទោអត់លីញ៉ាហ្នឹងអញមិនដឹងទេអញគ្មានលទ្ធភាពជួយទេអាប់ឯងដឹងមិនបានជីធ្វើការពូទៅតែមានតែប្រាប់ពូម៉ាក់ហ្នឹងឲ្យវាជួយកាក់ពូចាខ្ញុំទេទ្របពូម៉ាក់ឲ្យវាស្គាល់មិនតើខ្ញុំជួយកាក់មិនកាក់កើតទេកាក់កើតទេកាក់កើតទេអញដឹងមកមិនអត់ពូដឹងអញចង់និយាយតែកាក់មិនហើយយើងពុំទៅចែកគ្នា3-4 នាទីមានត្រង់ណាណែកាក់ល្មិចចោលឥឡូវមិនងងទេតែគេលួចហើយគេត្រូវមានម៉ូយគេលួចហើយលួចដល់ដៃអូនតែពេលទៅចែកនេះស៊ីគ្រឿងបានហើយចោលឥឡូវឲ្យខ្ញុំធ្វើម៉េចមិញពូឯងជួយគិតមើលមិញឥឡូវធ្វើម៉េចម៉ូតូខ្លួនឯងហើយសុយមកត្រឹមមួយផ្លែតហ្នឹងដោពណ៌បាត់ហើយហើយសុយគ្រឿងអីអស់បាត់ហើយណែនេះដោអស់លីងតាមតាមឲ្យស្មានមើលអញថាតាដែលខ្មោចជីវិតបំលំយកមកពូដឹងខ្មោចណាចេះជិះម៉ូតូយកម៉ូតូកើតទេពូណូលបើអញឈប់ក្រោយបើទីអោះតាខ្មោចជីវិតនេះខ្មោចអីជីវិតនេះអញឈរនឹងបើសិនហើយព្រះអញមិនឃើញអូម៉ូតូហើយតានឹងបវាន់ភ្នែកបងអញសួរឥឡូវឯងដេកឯងមានចិត្តសប់អីអត់ចាំពូយកមិញមកភាំងមិញខ្ញុំចិត្តសប់ពូវាសប់ថាគេកោសក់បានខ្ញុំមកលីងមកអូលីងមកហ្នឹងហើយអើហ្នឹងហើយមានគេកោនឹងមានគេកេងយកពីអាម៉ូតូនឹងមានចោលពីក្រាំមកយកទៅអូអញដឹងហើយចឹងឈុតបានបាត់ហ្នឹងហើយសាទ្វិចទៅលុបម៉ូតូនឹងហ្នឹងអញក៏ប្រាប់ទេដឹងគិតមិនឯងពូដល់ចឹងពូឯងជួយគិតខ្ញុំមើលគិតមិនមានតាអត់ចិត្តទៅខ្ញុំហើយមិញថាតាទៅហើយទៅហើយវាមិនអាចមកវិញបានទេព្រោះលុយដល់កប៉ាល់គេហើយដល់កប៉ាល់គេចឹងបាត់ចោលហ្មងតាសាបងហ្មងចោលទេឯងធ្វើពាកប្តឹងទៅអញមិនថាអីដាក់ពាកទៅឯងមិនថាយកឯងបានទៅហើយតាត្រាក់ពាកប្តឹងនៅនេះទៅចឹងហៅមេប៉ោះហ្មងទេមកជួបនឹងហ្មងពូអើយឯងវិញប្របាច់ចោះចាញ់ទៅហ្មងទៅជួបមេប៉ោះជួលឯងហ្មងទៅអាជឿឯងឯនៅនឹងសួរទៀតឡើយឯងនៅនឹងកុំឲ្យថានៅផ្ទះមីងពូនឹងសួយយល់ទេចឹងមើលក្មួយឯងចឹងហើយជ្រុលទៅប្តឹងមេប៉ោះឲ្យយកក្បិចយកអីទៅត្មងទៅមកឆោវិញទេមីងពូខ្ញុំអរគុណកន្លងមកមីងតែងសដកប៉ុណីខ្ញុំអើយចង់ទៅប៉ុណ្ណាវាឯងតែនៅទីទៀតបាត់ទីទៀតចឹងយកខ្ញុំទៅណាពូណាមីងអើទៅយកប្របាច់ទៅយកប្របាច់ទៅហើយមិនចាំមកវិញទេបាត់តូមួយអាចចាត់ទុកថាជារឿងគ្រោះបងឯងទៅអញមិនដឹងធ្វើម៉េចទេអញចចឹងវាមិនដឹងជួយឥឡូវចេះទេអាឆៃបាទពូបាទអញបើសិនមិនអញលក់ផ្ទះបានអញជួយម៉ូតូឯងមួយទៅអូពូឲ្យពូអរគុណពូអរគុណចាអើមានអីទេប៉ណ្ណឹងអរគុណពូតោះឲ្យតិចហ្មង1500ពូ1500អញផ្ទះនេះអញលក់រាប់ម៉ឺននោះអាចាញ់ទេមកថាមកផ្ទះអញបាទពូបាទបាត់របស់ផ្ទះយើងហ្នឹងថាពូមីងចងាយតែចាញ់ទៅថាមកនៅផ្ទះពូមីងមានម៉ូតូត្រឡប់ទៅវិញអត់មានថាផ្ទះពូមីងចងាយណាអត់បានទេណាកុំនិយាយចឹងពូអំបោទេអូអំបោទេតើយកមិនទៅហ្មងបាទពូមីងបាទបើណាខ្ញុំប្រាប់ប្រាំទេបើឯងចាញ់ទៅឯងបាច់មាត់នោះក្នុងឡានខ្ញុំខ្មាស់គេទេខ្មាស់គេយើងមានប្រពអត់ចេះរក្សាអត់រក្សាទៅយកវិញទៅហ្មងទៅយកវិញទៅដឹកពីដែរវាធម្មតាទេវាអូយវាទៅអញ្ចឹងណាហើយតើវាបានសំមួយសំកាក់ទៀតសំមួយសំកាក់អញ្ចឹងមែនណាតែវាដែរលើកវា
គឺមកជាពូឲ្យពូមីងអត់ចង់ចេញពីពូមីងទេលោកឲ្យលោកនៅជាមួយពូមីងមានដីសក់ណាតែតើអាចោលជាไรវាធ្វើខ្ញុំបែកបាក់ពូមីងពូឲ្យពូមីងអត់ចង់ចេញពីពូមីងទេលោកឲ្យលោកពូណាតែចង់ធ្វើម៉េចបើខ្លួនឯងហ្នឹងណាមើលគឺពូមីងខ្លួនទៅឲ្យចាក់ពូជាសុំទៅរងលេខផ្ទះជួនលុយកាក់ឯងលុយកាក់បានប្រហែល500ទៅ500នឹងចេះទៅម៉ែវាដាក់ចូលធនាគារអីហ្នឹងហើយតែដកស្រួលណាស់ស្មានថាងប់បាក់ណាឥឡូវអញមានទៅហើយអញមាន400,000ស្មើនឹង100ដុល្លារតែពូអត់អីមាននេះទៅពូណាបើពូនេះពូណាវា400,000ស្មើនឹង100ដុល្លារហើយឲ្យយកទៅឲ្យយ៉ាង400ទៀតអញនោះចេះបានអញទិញទាំងតោទិញនឹងឲ្យលុយឯ400ទៀតថាលុយខ្ញុំពូតែអត់មានអីនឹងខ្លួនណាពូមីងអត់អីទេទៅអត់អីទេអញស៊ីផ្លែឈើគ្រូមកពេលហើយប៉ះអាសំខាន់ខួរក្បាលអញអាណិតហែងជាងអីទៀតនេះមានឡាននិយាយក៏ខ្ញុំអត់ជឿទៅគាត់ពូអើយពូមីងជឿគេទៅអត់ជឿអញទៅនិយាយពូបនលក់ផ្ទះបានពូទិញតោមួយអើអញថាមកចឹងហើយអញថាមិនជឿចឹងហើយអូលោកអើយលោកអត់ចង់ចេញពីពូមីងទេអីអត់ចង់ចេញហ្មងអីអត់ចង់ចេញហ្មងអូអត់ជឿណាស់យាយទៅអស់មានតែពូមីងលោកអើយណៃកុំទៅទុកសោកពេលអាម៉ូតូមកគ្រឿងនោះអត់ស្ដាយទេពូទៅស្ដាយផ្ទះទុកគ្រូតើមួយអើយធ្វើម៉េចបើខ្មែងយល់សពឃើញឲ្យហេតុដែរណាមិនធម្មតាណាយល់សពទៀតហើយហ្នឹងមួយអត់ចង់ទៅពូមីងអាណិតអើអញណាជួយទុកតរៈទៅចោះមួយទៅចោះទៅទៅបានសក់ណានេះកាលឯងទៅអញមានមន់ឆាស្ងោជ្រក់តោះពេលឯងទៅអញមានស្អីប្អអត់ទេអូមកមិនត្រង់ណាស់ខ្ញុំទៅពូទៀតតែគុំនឹកអញឯងទៅឯងទៅទៅចោះមួយតែឯងមិនបានរកមើលវិញឆ្ងាយទៅទៅវិញទៅប៉ុន្តែគុំឲ្យអ្នកភូមិអ្នកនេះដឹងណាគុំថាចាញ់ទៅថាបាត់ម៉ូតូនៅផ្ទះនេះអត់ណាដាច់ខាតពូរដ្ឋសារកិត្តិយសអាទៅចោះចោះតែស្ងាត់ស្ងៀមមកមួយណាអឺទៅចោះមួយតោះណាចាំមួយថមលេងពូណាបាទមួយបានលោកលោកទៀះទៀះលោកណៅដោយពូនិយាយប្រាប់រឿយរឿយអត់ខុសថាកំទុកចិត្តកំទុកចិត្តបាត់បាត់ទេអូនបាទមួយខ្ញុំបង្កើតលោកបានមិន